គ្រប់ព្រះអង្គដែលបានបរិនិព្វានសុទ្ធតែបានសិក្សាក្នុងសាលានៃជីវិតនេះចប់ថ្នាក់បរិញ្ញាជីវិតបង្រៀនអំពីអនិច្ចាវតសង្ខារាជីវិតប្រាប់ថាមានសុខក៏ត្រូវមានទុក្ខហើយមានវដ្ដទុក្ខក៏ត្រូវមានការអស់ទៅនៅវដ្ដទុក្ខដែរព្រោះការធ្វើឲ្យអស់បច្ច័យជីវិតគឺជាមេរៀនព្រះអភិធម្មសុទ្ធបង្រៀនឲ្យមានសតិរលឹកដឹងគ្រប់សភាវៈធម៌គឺសัพเพធម្មេអនត្តាបើជីវិតជាអនត្តាពិតមែនដូច្នេះតែយើងចេះតែចង់រស់នៅក្នុងលោកនៃការហួងហែងវង្វេងចាប់ប្រកាន់គេប្រកាន់យើងការទុក្ខភ័យអបាយភូមិអីចឹងទៅឬជីវិតបង្រៀនឲ្យយើងចេះរង់ចាំព្រោះអ្វីៗត្រឹមត្រូវទៅតាមហេតុមិនមែនត្រឹមត្រូវទៅតាមចិត្តអ្នកណាចង់នោះឡើយក្លិនផ្កាពីដៅក្រអូបងុំស្អិតកេសរជាប់ដិតឋិតនៅហត្ថាបុរសស្ត្រីដែលបានកាន់ផ្កាហើយបានបូជាវិសាបណ្ឌមីក្នុងសេចក្តីដែលថារឿងល្អល្អរមែងឋិតនៅក្នុងដួងចិត្តនៃការចងចាំរបស់អ្នកដែលបានឲ្យហើយដោយសទ្ធាជ្រះថ្លាមានការបូជាគុណព្រះរតនត្រ័យជាដើមទោះបីអ្វីទាំងអស់នោះមិនបានស្ថិតនៅក្នុងដៃតទៅទៀតក៏ដោយគឺបុណ្យដែលបានធ្វើហើយទ្រព្យធនធានដែលបានបរិច្ចាគហើយសិលដែលបានរក្សាហើយភាវនាដែលបានអប់រំរីរាយហើយរមែងមានផលជាឧបនិស្ស័យដ៏ល្អស្ថិតនៅក្នុងសន្តានចិត្តដាំកូនឈើត្រូវមើលថែទៅបានរស់ដល់ធំមានម្លប់មិនថាសេចក្តីស្រឡាញ់បែបម៉េចនោះឡើយគឺជាគូភរិយាស្វាមីជាញាតិជាមិត្តត្រូវថែរក្សាដោយការយកចិត្តទុកដាក់សទ្ធាក្នុងព្រះរតនត្រ័យដូចប្រដិស្ថានព្រះពោធិព្រឹក្សត្រូវតែមើលថែដោយការសែបគប់និងព្រះធម៌ស្ដាប់ព្រះធម៌ឧបមាដូចស្រោចទឹកសតបដ្ឋានជាការសិក្សាបរមត្ថធម៌កុំឲ្យវង្វេងប្រកាន់ថាខ្លួនអញថាជារបស់អញត្រូវមើលថែដោយសង្វរៈសុចរិត3គឺកាយវាចាចិត្តប្រព្រឹត្តទៅតាមទ្វារទាំង6